អនុញ្ញាតគ្រប់និងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក្នុងប្រិមត្តទាំងអស់គ្នាជាទីមេត្រីរ៉ាប៊ីត្រូវលោកករណាពេញនាំចូលខុនដូមួយកន្លែងក្បែរមាត់ទន្លេតារាចម្រៀងថោនកញ្ញាផានវីរ៉ាទីហៅរ៉ាប៊ីត្រូវបានអតីតអ្នកគ្រប់គ្រងផលិតកម្មនេះលោកករណាពេញបាននាំនាងទៅទិញបន្ទប់ខុនដូនៅជាប់មាត់ទន្លេដែលមានតម្លៃរាប់សិបម៉ឺនដុល្លារ លោកករណាពេញបានចាត់ទុកថាការណែនាំស្រីស្អាតអារ៉ាប៊ីឲ្យទៅរស់នៅខុនដូធ្វើឲ្យជីវិតរបស់នាងកាន់តែហឺហាស៊ីវិល័យនេះប្រៀបបានលោកឲ្យនាងទៅឡើងត្រឹងតែម្ដងលោកថ្លែងប្រាប់ថានាំម្ចាស់បន់មីខ្មៅមន់ស្រីឲ្យឡើងត្រឹង ដោយឡែកការជំនួបតាមទូរស័ព្ទកាលពីថ្ងៃទី22ខែធ្នូតារាចម្រៀងរ៉ាប៊ីបានអុយដឹងថានាងពិតជាបានទៅទិញបន្ទប់ខុនដូមួយដែលមានទីតាំងនៅជាប់មាត់ទន្លេមែនប៉ុន្តែនាងសុំមិននិយាយអំពីតម្លៃថាទិញនោះតម្លៃប៉ុន្មាននោះទេនាងថាជាទម្លាប់នាងទិញផ្ទះនឹងរថយន្តមិនដែលបង្អួតបង្ហាញគេទេប៉ុន្តែលើកនេះលោកករណាពេញជូនទៅហើយគាត់អ្នកបង្ហ តើនាងមិនអាចហាមឃាត់បានឡើយតារាថោនរូបនេះបន្ថែមថាការទិញបន្ទប់ខុនដូនោះគឺទុកសម្រាប់យូយូនាងទៅលេងម្ដងព្រោះខ្យល់អាកាសបរិសុទ្ធនៅជាប់មាត់ទន្លេតែការរស់នៅជាប្រចាំថ្ងៃនាងនៅតែរស់នៅផ្ទះធម្មតាដូចមុនទេជុំវិញការមានលទ្ធភាពទិញបន្ទប់ខុនដូទាំងគ្រប់គ្នាកំពុងមានវិបត្តិកូវីដ19នេះធ្វើឲ្យគេសង្ស័យថា កញ្ញារ៉ាប៊ីមានគូស្នេហ៍នៅក្រោយខ្នងជួយឧបត្ថម្ភព្រោះមិនសូវឃើញតារាចម្រៀងចាញ់ច្រៀងសម្ដែងសោះប៉ុន្តែបែរជាស្រីស្អាតរូបនេះមានលុយទៅទិញបន្ទប់នៅខុនដូនៅពេលនេះទៅវិញប៉ុន្តែដំណឹងនេះត្រូវបានកញ្ញារ៉ាប៊ីប្រកែកដោយនាងថានាងគ្មានប្រុសណាចិញ្ចឹមឬឧបត្ថម្ភដោយគេសង្ស័យនោះទេ គឺលុយទាំងនោះនាងបានមកពីការធ្វើជាទូតសុឆន្ទៈឲ្យបណ្ដាផលិតផលមួយចំនួនហើយប្រាក់ចំណូលនាងនៅតែមានជាហូរហែទោះជាពេលនេះឆាកប្រគំតន្ត្រីធំធំនៅតាមខេត្តមិនបើកវិញក្ដីរ៉ាប៊ីអះអាងថាក្រោយបែកបាក់សង្សារកាលពីពេលថ្មីថ្មីនេះឥឡូវរកតែសង្សារមួយក្រុមធ្វើឆ្នាំមិនបានផងហើយនាងថែមទាំង ពឹងឲ្យអ្នកយកព័ត៌មានយើងជួយរកសង្សារឲ្យនាងមួយថែមទៀតផងដោយឡែកតេតតងបទចម្រៀងវិញរ៉ាប៊ីដែលស្ងាត់តាំងពីផ្ទុះកូវីដ19នោះពេលនេះបានបញ្ចេញបទថ្មីមានចំណងជើងថាមីខ្មៅដែលថត MV នៅថ្ងៃទី23ខែធ្នូ2020ហើយក៏នឹងត្រៀមចេញ full MV នៅចុងឆ្នាំ2020នេះខណៈដែលនាងថាមានបទចម្រៀងមួយចំនួនទៀតនៅក្នុងដៃ តែនាងមិនទាន់ហ៊ានបញ្ចេញព្រោះខ្លាចគេថាចេញសបាយទាំងគេកំពុងតែមានទុកដោយសារកូវីដ-19ចាពិតជាមិនធម្មតានោះទេទោះបីជាពេលនេះគ្រប់គ្នាកំពុងតែមានការយ៉ាប់យ៉ឺនប្រាក់ចំណូលអំឡុងពេលកូវីដរៀលដាលនេះរ៉ាប៊ីនៅតែមានប្រាក់ចំណូលមានលទ្ធភាពទិញខុនដូតម្លៃរាប់ម៉ឺនដុល្លារហើយក៏ជាការជូនពីសំណាក់តារាចម្រៀងល្បីឈ្មោះលោកករណាពេជ្រផងដែរ ចាហើយតេតតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះឥឡូវយើងងាកមកតាមដានព័ត៌មានមួយទៀតដែលតេតតងទៅនឹងស្ត្រីម្នាក់ខំលក់អនឡាញសន្សំលុយទុកក្នុងកូនជ្រូកមិនហ៊ានចាយចុងក្រោយបានត្រឹមទឹកភ្នែងចាថាតើរឿងនេះបែបណាបានជាធ្វើឲ្យនារីម្នាក់នេះត្រយំឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នា ស្ត្រីជាអ្នកលក់ដូរអនឡាញម្នាក់ខំសន្សំលុយទុកមិនហ៊ានចាយវាយផ្ដេសផ្ដាសនោះទេហើយស្របពេលរវល់រឿងកូននិងប្តីឈឺនោះក៏ត្រូវមានមនុស្សដែលខ្លួនទុកចិត្តឲ្យមកនៅជាមួយឆ្កោះយកលុយខំសន្សំនោះអស់ជាហេតុធ្វើឲ្យស្ត្រីរូបនោះខកចិត្តបានត្រឹមទឹកភ្នែកស្ដាយលុយប៉ុណ្ណោះម្ចាស់គណនី Facebook មានឈ្មោះថាប៉ៅសុភ័ក្របានបង្ហោះសាររៀបរាប់ទាំងទឹកភ្នែកកាលពីថ្ងៃទី22ខែធ្នូឆ្នាំ2020យ៉ាងដូចនេះថា លុយចំណេញលក់អនឡាញខំសន្សំទុកមិនហ៊ានចាយសូម្បីតែលុយប្តីឲ្យមកទុកប្រើប្រចាំថ្ងៃខ្លះក៏សន្សំទុកខ្លះដែរចុងក្រោយត្រូវគេខ្វះយកអស់បន្សល់ទុកតែប៉ុណ្ណឹងប៉ុន្មានអតិថិជនរវល់រឿងប្តីឈឺផងកូនឈឺផងមិនបានចាប់អារម្មណ៍
phía con tài nâng kê tục chật kê bình, trong cõi kê lúi chở ở. Sự trái rụm nít bằng tỏ thả. Lối đài bằng rột đòi cầm lăng nhớ chiếm lụ mà đón mình nghề tê xa mày Covid tùm rõm bán cho nhảy văn mùi cánh chọc, vì cánh chọc. Nghĩa dưới lần xa cỏ tùm rõm kê tình. Không ăn nắng tớm dục một nơi chế mùi. Tại là tập hồn kê dục ọc miễn xôl. Sơn sóng tăng bị bần tục chùl chát rồi hột đỏ thamay. Tớp hiến đại chật bọc bật mình sạp tới ọc rô linh. Bà phốp bình chạy tiết thá. Thơ bốn trong một nụ khẩu. Khyom nhóm bố đài lùi. Đại khyom không sơn sóng bố mình nghĩ rột bản tê. Khyom mình rột rương tê. Tại khyom chăm tốc nông khu cơ bá là rột bọc khyom thả. Mà nụ đội nè ánh. Ôi nơi chất khuôn tiết cứ mình cờ tê. Tam rùi giác, cả bọn họ ní miền cả lực lớn chê dục bọt. Đội bọn bộ ôn chê chả ấn, ban không mình thả. Dạ mai ní, mình nú cùng tục chật mình nú bình. Skoal tay múc, skoal tay mọt, tái mình skoal ông bị chật kỳ nú lời. Chà, bật chè nặt đọt bọn sợi mẹ nạn ní mến, nhưng khuyên thả ông côi sọc đài lùi chê khăn. Côn chê rục lần bần nà bần nấy, bệt bọc món, miền tài lùi bốn nâng. Đói mên nẹ đàn nơi chơi muối cứ chơi cơ hội dục ở. Bọn bọn đã thơm, sân xong lôi khăn ông con chú rung. Chứ bạch nạc bà gọt chơi dồn ở rõ mùi nỉ. Dương mên con chú rung muối, ở rõm rộp bà dương cứ bật đột lưu về. Hơi có rung bằng thá lôi rộp bà dương bàn chơi đàn đài nơi khăn ông con chú rung nụ. Bọn tái đôi chơi bọn sợi rung nỉ, bệt đạt bộ con chú rung mống. Nước xe màn thả bàn chơi đàn. Sạp tại ở rô linh tay mặt đồn, khơi nhói bật chơi cụ ôi án đàn. Này có chỉ xa mũi đầm bầy cơn rùm lớn đọt bọn bộn tiếng ọc này. Cô tài miền cả bọn bộ giác mà nó không tục chật mà nó. Sqoal tài mục mốt tài mừng sqoal ông bí sẵn đàn chật lời.